បាទសួស្តីបងប្អូនទាំងគ្នានៅក្នុងបណ្ដាញ YouTube ហើយថ្ងៃនេះ Rad TV Channel ម្ដងទៀតហើយថ្ងៃនេះ Rad TV Channel ក៏មានចំណុចដែលមួយទៀតហើយពីរបៀបធ្វើភពបាទមានព្រះអាទិត្យហើយមានភពផែនដីបាទហើយមានភពមួយតូចនៅខាងក្រោមមានផ្កាយនៅខាងក្រៅបាទតោះយើងទៅតាមដានបងប្អូនគ្នាយើងបើកពុទ្ធសាសនាមកបាទបន្ទាប់ពីយើងចង់ធ្វើអញ្ចឹងគឺយើងយករូបបាទរូប download ពី Google មកបាទបន្ទាប់មកបងប្អូនយកពាក្យថា file យកពាក្យថា new បាទហើយវានេះ1280ហើយវានេះ1280 resolution វា200 color RGB color ហើយ color center នេះ white បាទបន្ទាប់មកចុច control x zone បាទបន្ទាប់មកចាក់ពណ៌ខ្មៅទៅលើវាចុច alt delete បងប្អូនមកបងប្អូនទៅយករូបភាពបាទយករូបភាពផែនដីនេះបាទព្រោះមកយើងបានរូបភាពអញ្ចឹងហើយយើងយកពាក្យ filter យកពាក្យថា stop យកពាក្យថា spray បាទ align amount នេះគឺ 100% បាទបន្ទាប់មក mood វានេះគឺ normal បាទតោះមកចុច okay មកបាទព្រោះមកបងប្អូនយកពាក្យ filter យកពាក្យថា stop យកពាក្យថា spray បាទតដែលបងប្អូនគឺអាម៉ោវា100តដែលបាទខ្ញុំជួយគ្នាមកបាទបន្តមកបងប្អូនយកអេលីតខលមកទីនេះបាទបន្តមកចុច search ឲ្យជាប់បាទទាញវាចុះមកក្រោមទាញវាចុះមកក្រោមអញ្ចឹងហើយប្រឡេកបន្តមកបងប្អូនចុច control អសជេបាទបន្តមកបងប្អូនចុចអសវីឬក៏ចុចមូលធួរក៏បានដែរបាទបន្តមកបងប្អូនចុច search ឲ្យជាប់ចាប់ទាញវាទៅបាទចូលមកខោមកក៏មក control សតិបាទបន្តមកបងប្អូនចុចប្រីវាធំតិចមកបាទបាទបងប្អូនពេញចិត្តហ្នឹងក៏មកក៏មកបងប្អូនចុច copy នៅ layer ហ្នឹង3ដងបាទក៏មកបងប្អូនចុចបិទភ្នែកនៅ layer ហ្នឹងបាទបាទបន្តមកបងប្អូនចុចបាទ layer ខាងក្រោមចុចផែនដីនេះក៏មកបងប្អូនចុចFX បាទក៏មកយកពាក្យថា inner glow ក៏មកបងប្អូនចុចចូលទៅក្នុង color បាទបន្ទាប់មកបងប្អូនយកនេះម៉ៅស្ដាំខិចនៅលើ color ឲ្យវាឆក់នៅលើ color ផែនដីយើងណាបាទបន្ទាប់មកចុច OK បន្ទាប់មកសាយវានេះគឺ 100% ក៏មកបងប្អូនចុចចូល out of ក៏មកបងប្អូនចុចចូលនៅក្នុង color បាទបន្ទាប់មកបងប្អូនឆក់នៅ color វិញទៀតបាទបងមកបងប្អូនជួយអូខេមក positive វាគឺ40 size វាគឺ50បងមកបងប្អូនជួយអូខេបងមកបងប្អូនចុច control ជាមួយ layer ហ្នឹងបងមកបងប្អូនចុចបើកផ្នែកនៅ layer គ្រប់បាទបងមកបងប្អូនចាក់ពណ៌ខ្មៅទៅលើវាចុច alt បងមកបងប្អូនចុច control អសតបងមកបងប្អូនយកពាក្យថា filter blur and gaussian blur gaussian blur វាគឺ36តាមខ្ញុំជួយអូខេមកបងមកបងប្អូនចុច control អក្សរ T បាទទាញវាមកបន្តិចមកបាទទាញមកក្រោមបន្តិចមកបន្ទាប់មកបងប្អូនបន្ថយយក opacity វាបាទ90បាទបន្ទាប់មក control អក្សរ T បងមករុញវាទៅលើបន្តិចបាទបន្ទាប់មកបងប្អូនចុច layer ខាងក្រោមនេះបាទបន្ទាប់មក control អក្សរ J បន្ទាប់មកបងប្អូនចុចយកពាក្យ filter យកពាក្យថា spyline យកពាក្យថា boss light angle វាគឺដក124បាទអាកន្លែង calv នេះគឺដូច1បាទអាកន្លែង amount វានេះគឺ260បាទបន្ទាប់អូខេតោះមកដូណូមលទៅមកផ្លាយតោះមកបន្ថយ opacity វាគឺ30តោះមកបងប្អូនទាញចុះមក background ខាងក្រោមចុចបិទភ្នែកនៅ layer background បាទតោះមកបងប្អូនចុចមកលើមកបាទ control shift alt alt e បាទបន្ទាប់មកបងប្អូនចុច control alt t បាទប្រួមវាឲ្យទូមកបាទប្រួមវាឲ្យទូមកបាទតោះមកបងប្អូន enter បាទបន្តមកបងប្អូនចុចបើកភ្នែកនៅ layer ហ្នឹងបើកភ្នែកនៅ layer background នេះ
តោះមកបងប្អូនចុចនៅលេខខាងលើនេះចុច control search alt អក្សរ e បាទតោះមកបងប្អូនយកពាក្យថា filter បាទយកពាក្យថា render and land plan បាទហិចនៅកន្លែង50នឹង 300mm ស្រួលបាទបន្ទាប់មក brightness វាគឺ 100% ដែរបងមកយើងសេរីវាបាទបន្ទាប់មកជួយ ok មកបាទបន្ទាប់មកបងប្អូនយក brush tool បាទបន្ទាប់មកចុចតិចនៅលើ keyboard ដូរបាទ opacity វាត្រឹម20បន្ទាប់មកបងប្អូនចុច grid បាទពីបាត់វាប្រហែលមកបងប្អូនចុចបាទគេលើលើថើថើមកបាទបន្ទាប់ពីយើងប្រាស់ជើងហើយគឺយើងប្រាស់អាទូចនេះទៀតបាទបន្ទាប់មកចុចគៀបប៉ិតអាទូចនេះបាទហើយយើងប្រាស់វាយកពាក្យ create a new file យកពាក្យថា use saturation បាទខិតនៅកន្លែងនេះបាទសញ្ញាវានេះបន្ទាប់មកបងប្អូនខិតលើ color បាទបន្ទាប់មកកន្លែង use sam នេះគឺបាទកន្លែង saturation នេះគឺ61បាទកន្លែង line នេះគឺអូតោះមកចុច OK មកបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ទីចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែគុណធម៌ទាំងប្រាប់ថាគឺអាយុវណ្ណៈសុខៈពលៈបដិបិញ្ញាកុំបីឃ្លៀងឃ្លាឡើយបាទអរគុណកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ